ប I mean, I mean, so ាទស more… oh, wow. ួស្តីបងប្អូនអោកគ្នាស្វាគមន៍មកកាន់ Channel เรียน Network ថ្ងៃនេះយើងមាន Top Pick មួយទៀតតើតើនឹង Hot Spot ណាជាការស្នើសុំរបស់ Subscriber អញ្ចឹងជាទូទៅនៅពេលដែលយើងប្រើ Hot Spot របស់ Myketech គឺពេលដែលយើង Log in គឺយើងប្រើប្រាស់នៅ Username ហើយនិង Password ណាអញ្ចឹងថ្ងៃនេះយើងនឹងធ្វើការ Edit នៅ Log in Page របស់ Myketech គឺយើង ឲ្យ user បងយើង input តែ password ទេហើយ username គឺយើង embed ចូលណាយើងមានន័យថា user គ្រាន់តែបញ្ចូល password connect គឺនឹងអាច accès ទៅកាន់ internet បានអូខេអញ្ចឹងនេះជា diagram របស់ខ្ញុំដែលមាន router របស់ខ្ញុំគ្រាន់តែទៅកាន់ internet ហើយ port លេខ3នេះគឺ port hotspot គ្រាន់តែបោះ switch ហើយខ្ញុំមាន Windows 10 PC របស់ខ្ញុំកំពុងកណិចនេះជា interface អញ្ចឹងដើម្បីកែនៅ hotspot log in page របស់យើងឲ្យមានតែ password គឺយើងត្រូវតែចូល edit តើតទៅនឹង hotspot file របស់យើងនៅក្នុង file manual របស់យើងបាទអញ្ចឹងនៅក្នុង file manual នេះយើងរកមើលកន្លែង hotspot folder hotspot ហើយយើងរកមើលកន្លែង log in ណា log in បាទនេះគឺ file នេះណា file នេះឈ្មោះថានៅក្នុង folder hotspot ហើយ log in.html អញ្ចឹងអឺ sub map នេះខ្ញុំអាច drag ណាខ្ញុំទាញ file ហ្នឹងយកមកក្រៅដើម្បីកែបាទអញ្ចឹងយើងអាចទាញមកបាទអញ្ចឹង file នេះបាទបន្តទៅទៀតយើង right click យើង edit ខ្ញុំ recommend ហើយយើងឲ្យ edit ជាមួយនឹង notepad ផ្លផ្លណាបាទអញ្ចឹងយើងបើកមកបាទអញ្ចឹងពេលដែលយើងបើក file ហ្នឹងមកយើងស្វែងរក input name username នេះណានេះណា ហើយអញ្ចឹងកន្លែងនេះ default វាគឺ input type text អញ្ចឹងយើងអាចកែវាដាក់ថា hidden ណាហើយ value របស់វាបាទ default value របស់វាគឺវាអាស្រ័យទៅលើអ្វីដែលយើងបញ្ចូលក្នុង text username ហ្នឹងឥឡូវខ្ញុំដាក់ថាខ្ញុំកែវាដាក់ថា guest ឧទាហរណ៍យ៉ាងចុះអញ្ចឹង default default username គឺយើងប្រើ guest បាទ đi for you serial យើងប្រើ guess ហើយ input هاي ហើយ done ហើយមកយើង save โอเคអញ្ចឹងពេលដែលយើង save ហើយយើងធ្វើមកទៀតបាទអញ្ចឹងខ្ញុំនឹងធ្វើការ save ហើយពេលដែលយើង save ហើយយើងបាន file របស់យើងនេះណាអញ្ចឹង file នេះយើងត្រូវលុបចេញឥឡូវខ្ញុំលុបចេញបាទខ្ញុំទាញ file ហ្នឹងចូលមកវិញខ្លိုင်းហ្នឹងវិញអញ្ចឹងយើងបាន log in មួយដែលបិទបន្តមកទៀតយើងចូលមក PC របស់យើងបាទ PC របស់យើងនេះ អញ្ចឹងបន្ទាប់មកយើង refresh បាទពេលដែលយើង refresh មកយើងឃើញថា username របស់យើងបាត់ហើយប៉ុន្តែមុនហ្នឹងគឺយើងចាំថាយើងប្រើ username guest អញ្ចឹងយើងត្រូវចូលមកក្នុង hotspot របស់យើងបាទ IP hotspot បាទអញ្ចឹងខ្ញុំមើលកន្លែង user នេះខ្ញុំត្រូវបកកើត user មួយឈ្មោះថា guest ឧទាហរណ៍ឥឡូវខ្ញុំដល់ប៉ះ click user 2នេះខ្ញុំ copy អញ្ចឹង username ខ្ញុំដាក់ g u e s t ដោយអ្វីដែលយើងបានកែដាក់ default នៅក្នុង settings របស់យើងណាបាទសូមមើលម្ដងទៀតអញ្ចឹងនេះគឺយើងបានកែណាបាទយើងកែដាក់ថា user guest អញ្ចឹងយើងត្រូវមកបង្កើត user guest មួយនៅក្នុង hotspot របស់យើងហើយ password អញ្ចឹងទៅអូខេអូខេអូខេឥឡូវយើង search មកចូលក្នុង PC របស់យើងបាទអញ្ចឹងយើងបានបង្កើត user ហើយហើយ បាទយើងបានបង្កើត user ហើយហើយអញ្ចឹងកន្លែងនេះ password របស់ខ្ញុំ1 2 3ឲ្យខ្ញុំ connect អូខេឃើញឃើញកណិតទេបាទកណិតហើយយើងអាចចូលមើល hotspot របស់យើងថាតើ user យើងបានកណិតហើយណាអញ្ចឹងកន្លែងមើល host គឺយើងឃើញថា user របស់យើងបានកណិតបើឲ្យអូខេមួយទៀតតើតោងនឹង user នឹងដែរបាទ user របស់យើងនេះកន្លែង user name នេះបាទដោយសារតែ យើងប្រើ profile to 10 may នេះអញ្ចឹងដើម្បីឲ្យ user guest នឹង log in បានច្រើនយើងត្រូវចូលកន្លែង user profile 10 may របស់យើងនេះអញ្ចឹងកន្លែង share user នេះយើងដាក់ឲ្យច្រើនលោហយើងដាក់ថា50អញ្ចឹងមានន័យថាគេអាច log in បាន50អ្នកដល់ប្រើ user ឬក៏យើងអាចដាក់ថា100ទៀតអញ្ចឹងមានន័យថាចូលមកគឺគេ log in បាន100អ្នកបាទអញ្ចឹងគឺតកតងនឹងកន្លែង share user បែបនេះបាទ โอเคអញ្ចឹងពេលដែលខ្ញុំ log out បាទខ្ញុំ log in យើងឃើញមានតែ log in screen របស់យើងទេណាឃើញទេអញ្ចឹងងាយៗបាទបាទអញ្ចឹងសម្រាប់តេតទៅនឹងការ edit hotspot របស់យើងឲ្យមានតែ password ដើម្បី log in គឺសមត្ថភាពចាប់ប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលមិនទាន់ subscribe ទេសូមសូម complete subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទៀតបាទ សូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត